តំណាងប្រៃរុស្ស៊ីចក្រិតបន្ថែមចំនួនកងទ័ពឲកើនលើសជាង2លាននាក់កណិការសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនឈានចូលដល់ខេត្តទី7ហើយនៅពេលនេះផ្ទៃសំណួរសូត្រតារុស្ស៊ីដែលបង្កើនកងទ័ពដូចនេះមានផែនការធ្វើសង្គ្រាមជាមួយ NATO ឬក៏ដូចមិនដាច់រុស្ស៊ីជាមហាអំណាចកងទ័ពលំដាប់ទី2ពិភពលោកបន្ទាប់ពីសហរដ្ឋ អមរិច៖គណៈប្រតិការរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters បានចុះផ្សាយថាប្រធានាធិបតី Vladimir Putin កាលពីថ្ងៃប្រហ ੱਸ ទី25ខែសីហាលោកបានចុះហត្ថលេខាមួយលើក្រឹតច្បាប់របស់លោកដោយបង្កើនចំនួនកងទ័ពពី1.9ទៅ2.4ឯណាក់គណៈដែលកងទ័ពរបស់លោកកំពុងតែកាន់អាវុធធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននោះត្រូវបានអ្នកកម្មខថាបានបាត់បង់រហូតដល់ទៅ ជាង100000នាក់មកហើយនៅពេលនេះបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters កងតររបស់រុស្ស៊ីដែលជាកងទ័ពសកម្មនោះគឺមាននៅក្នុងដៃ 1.9សែនញ៉ាក់ហើយត្រូវបន្ថែមឲ្យដល់2លាន40,000ញ៉ាក់មានន័យថាត្រូវជ្រើសរើសបន្ថែម140,000ញ៉ាក់ទៀតទីក្រុងមូស្គូយ៉ាងណាมันបានបង្ហើបអំពីការបាត់បង់ជីវិតរបស់កងទ័ពនៅក្នុងសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនដែលមានជាង180ថ្ងៃមកនេះរដ្ឋាភិបាលរបស់ទីក្រុងមូស្គូពុំដែលបង្ហើបចំនួនទួលលេខរបស់ខ្លួនអំពីការបាត់បង់កងទ័ពរបស់ខ្លួននៅលើទឹកដីអ៊ុយក្រែននោះទី ក្រុងតេបียนបានបង្ហើបវាក់ដំបងថារុស្ស៊ីបានបាត់បង់អាយុជីវិតកងទ័ពរបស់ខ្លួនតែជាង17000នាក់ប៉ុណ្ណោះតែចំពោះពួកបច្ចម្ប្រតិនិងរដ្ឋាភិបាលរបស់ប្រតិអ៊ុយក្រែនជឿថារុស្ស៊ីបាត់បង់កងទ័ពរហូតដល់ទៅលើសពីនេះជាង10ដងទៅទៀត រុស្ស៊ីដើមឡើយមានកងតររបស់ខ្លួនមួយលាន150000នាក់ហើយការប្រកាសឬកងតរបន្ថែមទៀតនេះនឹងដាក់ឲ្យចូលជាធរមាននៅថ្ងៃទី1មករាឆ្នាំ2023នេះបើផ្អែកតាមការប្រកាសនិងក្រឹតច្បាប់របស់លោកពូទីនយ៉ាងបានស្បស្បស្រាយនៅលើផូស្ទ័រនៃគេហទំព័ររបស់រដ្ឋវិបាលរុស្ស៊ីកាលពីឆ្នាំ2017រុស្ស៊ី មានចំនួនกองទ័ពសកម្មរបស់ខ្លួនគឺ1លាន1000000នាក់តែដល់ដំណាក់ការចុងក្រោយនៅមុនការធ្វើសង្គ្រាមគឺរុស្ស៊ីបង្កើនកម្លាំងกองទ័ពដល់ទៅ1.9លាននាក់ការពិតរុស្ស៊ី ម <tutly> <tutly> ានកងតបសកម្មរបស់ខ្លួននៅត្រឹមឆ្នាំ2017គឺមាន1លាន1400000នាក់ចំណែករុស្ស៊ីខ្លួនគេផ្ទាល់បានបង្ហើបឲ្យដឹងថាក្នុងសង្គ្រាមសង្គ្រាមរយៈពេលជាង180ថ្ងៃនេះកងតរបស់រុស្ស៊ីបានបាត់បង់ជីវិតនៅលើសមរភូមិមានតែ1351នាក់ប៉ុណ្ណោះតែសម្រាប់กระทรวงកាភិជាតិអ៊ុយក្រែនអះអាងថា កងទ័ពរុស្ស៊ីបាត់បង់ជីវិតនៅលើសមរភូមិនោះគឺមាន45500នាក់កិតត្រឹម180ថ្ងៃមកនេះតែពួកបញ្ចាំប្រទេសមើលឃើញថារុស្ស៊ីអាចបាត់បង់កងទ័ពគឺជាង100000នាក់ដែលក្នុងនោះរួមមានទាំងកងទ័ពរងរបូផងដែរចំណែកឯអ៊ុយក្រែនក្លឹងគេបន្តតាមរយៈក្រសួងការបរទេសបានអះអាងថាចាប់តាំងពីផ្ទុះសង្គ្រាមកើតឡើងជាមួយការវិលុករបស់កងទ័ពរុស្ស៊ីគឺកងទ័ពអ៊ុយក្រែនបានបាត់បង់កងទ័ព ខ្លួនដល់ទៅ9000អ្នកយោងតាមវិជាស្ថានសិក្សាយុទ្ធសាសអ ંદ્ર ាចិត្តបានឲ្យដឹងថារុស្ស៊ីមានកងទ័ពសកម្មដើមឡើយមានត្រឹមតែ90ម៉ឺនអ្នកប៉ុណ្ណោះហើយរត់ដល់ចុងឆ្នាំ2021មុននឹងការបើកទ្វារសង្គ្រាមវិយលោកលើអ៊ុយក្រែននោះរុស្ស៊ីបានបង្កើនកងទ័ពដល់ទៅ មួយលាន1សែននាក់ហើយឥឡូវនេះរុស្ស៊ីបានបង្ហើបទួលលេខរបស់ខ្លួនថាខ្លួនគេមានកងទ័ពនៅក្នុងដៃរហូតដល់ទៅ1.9សែននាក់ចាប់ពីខែមករាទៅរុស្ស៊ីអះអាងថាកងទ័ពរបស់ខ្លួននឹងកើនដល់2លាន40,000នាក់នៅមុនការចេញច្បាប់របស់លោកពូទីនបន្ថែមកងទ័ពយ៉ាងតិច150,000នាក់ថែមទៀតនេះបាននាំឲ្យមានការចោទសួរថាតើរុស្ស៊ីមានផែនការដូចមួយនេះក្នុងការពង្រីកសម រុស្ស៊ីភូមិនៅលើទឹកដីអ៊ុយក្រែនឬក៏អាចឈានទៅដល់ការពង្រីកសម្រាប់ភូមិធ្លាក់ដល់អឺរ៉ុបខាងកើតបើដូចនេះមែនរុស្ស៊ីគឺនឹងបះទង្គិចជាមួយនឹងសមាជិកអង្គការ NATO ប៉ុន្តែអ្នកសង្កេតការនៅតែមើលឃើញថាការដែលលូពូទីនបញ្ជាឲ្យរើសទ័ពបន្ថែមទៀតនេះព្រោះដើម្បីទូទាត់ចំពោះការដែលកងទ័ពមួយចំនួនត្រូវបានរីកកាមកថាពួកគេ มันបានចូលបន្ទាយនុទីគឺពួកគេมันយល់ព្រមនិងมันមានចំហក្នុងការកាន់អាវុធធ្វើសង្គ្រាមនុទីមន្ត្រីរបស់អ៊ុយក្រែនម្នាក់ដែលប្រចាំការនៅភូមិភាគខាងកើតនិងខាងត្បូងលោកវិតាល់លីគីមបានលើកថាយុទ្ធជនរបស់រុស្ស៊ីដែលត្រូវគេបញ្ជូនមកឲ្យកាន់អាវុធធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនគឺយ៉ាងតិច20,000នាក់มันប្រមងកាន់អាវុធប្រយុទ្ធនុទី ហើយពុកគីរោគមជ្ជបាយរត់គេចខ្លួនចេញពីសមរភូមិនោះទៀតផងហើយបន្លំខ្លួនធ្វើជាជនស៊ីវិលដើម្បីគេចចេញពីកាតព្វកិច្ចរបស់កងទ័ពម न्त्री អ៊ុយក្រេរូបនេះបានបញ្ជាធិតថាភ្នាក់ងារយុតិជនដែលសម្្រាញ់បោះបង់អាវុធរបស់ខ្លួនចោលហើយដោះសំលៀកបំពាក់កងទ័ពនោះស្លៀកបែបស៊ីវិលវិញនោះ Puki ມັນមានស្មារតីប្រយុទ្ធនោះទីហើយម្យ៉ាងទៀត Puki បាននិយាយថាគឺមិនចង់បាត់បង់ជីវិតនៅលើសមរភូមិជាមួយនឹងការដែលបំរើមហិច្ឆតារបស់លោកពូទីននោះទីជាមួយគ្នានេះក៏មានយុទ្ធជនម្នាក់របស់រុស្ស៊ីនៃរត់កិច្ចខ្លួនបានប្រាប់សារព័ត៌មាន1945ថាមានកងទ័ពមួយចំនួន ដែលជាកងទ័ពចំនួនក្រូចពួកគេបានធ្វើឲ្យខ្លួនគេរងរបួសដើម្បីបានទទួលប្រាក់បំណាំងឧបត្ថម្ភពីរដ្ឋាភិបាលរបស់លោកពូទីនគឺ50000ដុល្លារសហរដ្ឋអាមេរិកមកពួកគេរងរបួសក្នុងសមរភូមិព្រុះតែករបបលោកពូទីនអាងថាដោយយុទ្ធជនទាំង laina រងរបួសក្នុងសមរភូមិគឺទទួលបានប្រាក់បំណាំង ដូចនេះហើយបាល់បាត់បង់ជីវិតទៀតនោះគឺរដ្ឋវិបាលធានាចិញ្ចឹមប្រពន្ធកូនរបស់ពួកគេទៀតផងយុទ្ធជនម្នាក់នេះមានឈ្មោះថា Pavel Filatjev អាយុ33ឆ្នាំគាត់ធ្លាប់ចូលសមរភូមិនៅតំបន់ Kherson ភាគខាងត្បូងប្រទេសគាត់បាននិយាយថាគាត់ជាជនភៀសកាដោយសារទឹកត្រូវរបួសចំភ្នែក ហើយត្រូវបានគេបញ្ជូនឲ្យទៅភៀសបាលនៅមន្ទីរ81នៅតំបន់ក្រីមីហើយបរិះនេះរត់គេចខ្លួននៅពេលនោះមកយុតិជននោះនេះបានបញ្ជាក់ទៀតថាកងតួបស្ម័គ្រចិត្តមួយចំនួនការពិតអ្នកខ្លះក្រុមតៃតលើថានឹងទទួលបានប្រាក់ឧបត្ថម្ភប្រចាំខែជាង3000ដុល្លារក៏សម្រាប់ចৌកាន់អាវុធនៅលើសមរភូមិតែទីបំផត់ពួកគេភីស្លនស្លាវនៅពេលដែលការប៉ះទង្គិចគ្នាយ៉ាងខ្លាំងហើយទីបំផត់ក៏សម្រាប់ ថាត្រូវធ្វើឲ្យខ្លួនគេពីកាជាមួយនឹងការបាញ់ជើងបាញ់ដៃរបស់ពួកគេដើម្បីសម្រាប់ជាបាឲ្យកិច្ចចេញពីសមរភូមិយុទ្ធជននេះអាងថាអ្នកខ្លះក៏ទទួលប្រាក់បំណាយពីរដ្ឋាភិបាលទីក្រុងវូស្គូអ្នកខ្លះក៏កំពុងរងចាំចំណៃ routes លោកដែលរបោះផងដែរ គឺរបបមិនមែនការប៉ះទំគិចបាញ់ត្រូវដៅខ្លួនឯងនោះទេគឺរបបក្នុងសមរភូមិលោកបាននិយាយថាលោកក៏ទទួលបានប្រាក់ឧបត្ថម្ភផងដែរប៉ុន្តែមិនមែនដូចយុតិជនចុះកិច្ចសន្យាធ្វើសង្គ្រាមនោះទេគេពំដឹងថារុស្ស៊ីនឹងមានយុទ្ធសាស្ត្រកម្រិតណាទៀតនោះទេ ប៉ុន្តែបើយោងតាមពួកបច្ចម្ប្រតិនឹងចារកម្មរបស់អង់គ្លេសឲ្យដឹងថារុស្ស៊ីដែលពង្រីកបន្ថែមចំនួនកងទ័ពរបស់ខ្លួននេះគឺជាយុទ្ធសាស្ត្រនេការប្រាប់ទៅអង្គការ NATO ដែលថាខ្លួនគេអាចមានលទ្ធភាពក្នុងការធ្វើសង្គ្រាមជាមួយនឹង NATO ដោយចំនួនកងទ័ពរបស់ពួកគេកើនឡើងដល់ទៅជាង2លាននាក់ហើយនោះតែចារកម្មរបស់អង់គ្លេសនៅតែអង្កថាក្នុងអំឡុងនៃសង្គ្រាមជាង180ថ្ងៃមកនេះសល គរវិធិរបស់កងទ័ពរុស្ស៊ីនៅទាបបំផុតសមរម្យដីប្រយុទ្ធក៏នៅទាបផងដែរដូច្នេះมันអាចប្រៀបធៀបបានជាមួយនឹងកងទ័ព NATO នោះទី NATO មាន30%បើបោកចូលហ្វាំងឡង់នឹងស៊ុយអែតទៀតគឺឡើង32% NATO មានកងទ័ពសរុបរបស់ខ្លួនដល់ទៅ2.5សែននាក់ដែលមកពីបណ្ដាប្រទេសទាំងអស់នោះមានកងទ័ពច្រឹងជាងគេមានសព្វាវុធច្រឹងជាងគេគឺសហរដ្ឋអាមេរិកនិងអង់គ្លេស Thank <laughs> you.